បាទបងប្អូនទាំងអស់គ្នាបាទភូនឡង់កូស៊ីនបាទគាត់ថាហេតុអីបានជាថយថយម្លេះអត់វាយទៅអីបាទមកមកថយក៏មកយ៉ាងម៉េចបាទបងប្អូនទាំងគ្នាហើយយើងក៏លេចទៅមើលអ្នកឲ្យទឹកវិញបងប្អូនណាគឺកីឡាករសុកធីហើយនឹងគូរមាក់ចន្ទវីអញ្ចឹងសុកធីបងប្អូនដឹងហើយបាទការប្រកួតរបស់គាត់ទើបតែបញ្ចប់ការពិភពថ្មីថ្មីនេះទេនៅស្ថានីយ៍ទូរទស្សន៍បាទ PNN បងប្អូនឥឡូវនេះកញ្ញាដ៏ស្រស់ស្អាតកំពុងតែលើកផ្លាមកហើយបាទទឹកទី1បាទ Round 1Thank you.
ទៅជុំគៀងហើយTeam out!
ទីហើយមានណាបាទនេះទីមកមុតធាក្នុងនាមជាអ្នកប្រជល់ជាអ្នកកីឡាអង្គមន្ត្រានអាសូមបាទអរគុណកីឡាករបងគូក្រុមគូនៅនេះអ្នកកំពុងជួយដល់ទីនេះបាទ